ยผักเปย์ทะเลสำหรับอะไรบัดเอาไอ้พเนจรโอ้ยเดี๋ยวไปเตาสระมือซาซาสะอาดไอ้สะอาดอย่างนี้กี่บ้านกะระนาวไปเจอกี่มือมึงเคยไงเด้ใช่ก็มือมึงน้อมแต่ชื่อจับเด้กี่ทาสไรสะอาดกูหนึ่งชื่อจับหมกนึ่งได้กรงบาลงขนมเพลย์สลายหาสบายกุยกุนเนตราพวกเทนกันหยาทะเลซ้อมปุ่นใครไปเอาขาดทาดจังจะแก่ลีเอาขยมไพเอ้ยไพเมื่อนอมใต้จังไรเมื่อนอมจังไรโอ้ยนอมจังไรในหากีปอกกีปอกจังปราณดวงใจใครขยมอ่องปรุมมิจารัยดวงใจคลาดหายสลายสร้องแมนเพลย์เจ๊กินจังเฉียงเตี้ยจังเฉียงเจ๊กกับบานได้ปีบางไว้มลังจีดนิ่งกาดมาเกียบร้องเมียนตรำแป้โดงสมังเธอไอ้ก็ของปลุกเมียนดลลาเอ้ยเธอมัดเนี่ยกี่ก้อนเนี่ยมีเงินยืงกรอกำแจตาเห็นจองชุ่งฟองสมทนายหาคลอบนึ่งตรงไรชั่วหรอกตุ้งมันปรวยลายนะไอ้เหลือมีเงินทนายหาโอ้ยยับไอ้ยับอย่างนี้เอ้ยสดับตื้อบองเครียงมันเสือตรึสังบ้านแต่จำเปียลอ้อยชายปรุงบ้าใส่สมองขยมขยมสมองวิ่งได้กลิบโดยป้องมันเข้ามันอ้าวมันซ้อมเมียงเมกลิบปองก้นเนี่ยสลายกะโลซีสัจกายสราตะไปสราทนำเอ้ยอันไอ้สบายตื้อก็มึงไอ้ปรสกสายจะมือแต่ปรสกสายสกอตกรงจะบ้าเธอการเลยสั่นลอยย่อยมือสกอตกรงจะบ้าดาวลีมาได้ดาวลีจะบอกเธอว่าเจ๊เจิมซาซาเกิดมือตื้อตาจุลเรียวมวยนะเนี่ยซาซาอุ่นตัวละมามาเฮ้อันดาวอินเดอร์เทรดมาจ้าอันยูแม่วะไอ้เนี่ยเนี่ยพักเจอเพื่อกันเฮ้ยแม่ได้อันมุ้ยมาพักคนไหนมาเวทีนี้นะเวทีนี้ทางเมื่อแม่วิสเดียงตะตายเลยมันมวยได้ป่ะฮะตัดเชียมยื่นวิคเมียนไอ้กาบีมักกะได้ฮะไอ้หนอไอ้บ้านพักไอ้คล้ายเกมือง่ายใหม่ขมิ้งไงแต่ไอ้เนี่ยเมื่อคืออันตื่นจะวางไปเดี๋ยวจะเก็บบ่อมาเกิดท่าอันเมียนอะไรยังไงนะพี่ก็มาตัวจะเมื่อก็รออันแฝงบ่อไอ้ตั้งบาร์เกซี่กระดับเปิลมันกะที่เดาไอ้ที่เดาเนี่ยเยี่ยมพักอยู่กูอ่อนลงไปเลย
បងបងងក់អត់ទៅណាណាបាទថ្ងៃនេះនិយាយឲ្យហើយតាមមកលីតម្នាក់បានណាក៏ឲ្យជ្រុលដូចថ្ងៃមុនណាអើអញចូលទៀតអូយទៅដាស់ប្រពន្ធម៉ែវាម៉ែវាកន្លះម៉ោងបើគេបើទ្វារឲ្យស្រាប់តែបើស្ងាត់ឲ្យឈៀបហើយអញធ្លាក់លូទៅណាបាទបាទពេលថ្ងៃជុំឲ្យមើលអញក៏មកធ្វើខ្លួនស្អាតទៅបោះបាយបិណ្ឌគេលាបម្សៅឡើងងើកម្សៅផងក្រែមផងហើយលាខ្មៅខ្មៅគូមកម៉ែតែដល់នេះទៅព្រលៀងហូរមកដូចប្រែតហ្នឹងអើយអាយទៅបីស្អាតក៏មិនដល់អញណាអញចៅតែមួយកណ្ណាពេជ្រតើបើរឿងបេះដូងវាមួយយ៉ាងណាស់ទេកុំស៊ីស្អាតមិនលាងទឹកផឹកឯងសាសាអើយខ្លាំងមកជ្រៀងឲ្យរៀបអត់លីសំងចាញ់នេះដាច់ហ្នឹងបើមិនដឹកឌឺឲ្យបងណាទេបើបងណាទួយអត់បើបងដឹកហើយអញដឹកហើយអត់ឡងហើយតែនិយាយប៉ះពាល់គេបងប្អូនអ្នកជិតខាងអើយកណ្ណាពេជ្រមានមួយអោះអញឈ្មោះក្នុងទីជាតិអញណាកណ្ណាពេជ្ររំលេចពុទ្ធីចរណៃពមីគេហៅកថាឆែបណែបាត់ដោឈ្មោះសុកចិត្តដោសាលាប្រាប់ឯងកត់តេទៅតារាលេងណាចូលទៅលេងណាគេហាខាត់ចេមណាស្គាល់គេដែរអូអញស្គាល់តែលេខទូរស័ព្ទណាហ្នឹងហើយក្បួនទៀតហ្នឹងឯងគេទៅស្គាល់លេខគេចេះតេទៅរំខានគេសញ្ញោគេកំពុងធ្វើការធ្វើងាយឯងណាដឹងណាហើយកុំចាញ់អាជឿឲ្យពួកម៉ាក់ស្វឹងស្វឹងកុំចាញ់អាក្បួនអត្រក់ផឹកស្រាស្វឹងស្គាល់លេខតារាណាមួយហ្នឹងចុចទៅសញ្ញោគេលេងចុចសញ្ញោគេលេងចុះណាគ្នាពងបើកបោជួយគាត់ពងជិះម៉ូតូឯងងេងងេមករំខានគេកុំឲ្យគេមើលគេបើត្រូវការតេអីតេទៅកុំសញ្ញោគេលេងជឿឲ្យពួកម៉ាក់អាយ៉ាអាយ៉ាពងរោកន្លែងផឹកហើយប្រទេសធំយ៉ាស់ហ្មងអ្នកផឹកដែលអស់លុយយើមើលជីកាត់មុខវាមើលចាំមើលអាពួកនឹងហៅអត់ចូលមួយធ្វើម៉េចបើចង់ផឹកគេធ្វើថោកមកគ្រាអូឯកំហៅតាទៅចូលមកអត់ចេញទេបងធ្វើឃើញធ្វើតាមឃើញទៅធ្វើតាមដឹងចូលលវល់តាមដឹងក្អកអីក្អកទៅយើងកុំភ្ជាប់ប្រព័ន្ធពួកនេះអត់ចិត្តទៅវ៉ៃអត់ព្រមហៅឲ្យផឹកម៉ាត់សោះហីហើយមើលផ្លែស្មានស្វាជីកង់តែទៅកុំធ្វើឃើញតែកុំធ្វើឃើញតែឃើឃើញបានតមាត់ទៅផឹកតែម្ដងឯងសង្ស័យហ្នឹងរបូតកលាទៅក្អកប្រើល្បិចម៉េចបានបានផឹកវ៉ៃតែកុំធ្វើឃើញតែធ្វើនិយាយរោចូលផឹកឡើងអូតែតើហៅខ្ញុំហ៎អរអរអរហៅពួកម៉ាក់ខ្ញុំតាទៀតធ្វើល្បិចតិចសិនណាបើក៏អញតែឯងណាអូយអូយតើអើយអូយអូយអាលាត់ក្បាលជង្គង់អើយអូយអូយអូយអង្កើតទេនេះនេះណាជិះជិះជិះអញថាមិនហៅចូលទៅអបបានណាអញ្ចឹងវារៀងលេបអស់ហ្នឹងលេបអស់ហ្នឹងព្រោះស្អីចេះខ្យល់ហ្នឹងអូអូចូលវាអត់តន់អត់តន់អត់តន់នេះនៅកាហាយឡើយអូក៏ធ្វើអស់ចិត្តគាត់មើលអត់ទេគាត់អាសោពួកយើងគិតដូចយើងតែថ្ងៃហ្នឹងថ្ងៃហ្នឹងកង់នឹងទុកហ្នឹងហើយអើយអឺតើតើលីឲ្យអរគុណហើយអរិយផឹកអានេះទេអានេះអានេះអានេះផ្អែមអានេះតែអត់ចឹងដូចផ្អែមវ៉ាអត់ដឹងគេចង្អល់មិនគាត់ផឹកអានេះអានេះអានេះទឹកក្រូចឲ្យបាក់ទឹកក្រូចបាទតើតើលីឲ្យអរគុណហើយហើយអាផ្លូវហើយអញថាអញ្ចឹងតាតែផឹកឡែហ្នឹងហ្មងឡែទៅណាអាទៅទៅគេបែរមុខឡាអត់លាក់ម្លៅណាបាទមលៀងអាវក្រហមទៅទីកលៀនគោមួយតាអូឃើញតាអញអញសាប់ហ្មងអញអាឡៃអាទៅទៅបាទនិយាយនេះគឺពោះផ្នែកសម្លឹងរកគ្នានេះ
à lại pha lại à ta ta à chân ra ta má má nè ta hoạt động smart năng bồn đập tóc ấy smart này học miên mồi mùi bán lôi thịt ná chồng hay chiến ơi ná sẽ đạp bọt miên nhiều phòng chăm mơ mơ lực rộng tích tiết mồi lò lò mau lực muốn bằng bù mây máu hoạt cái chân chứ nào mà ơi lươn á chân mà vậy vậy mình chụp lan á mình hả chụp lan á mình mốc hàng à tụt một hàng anh ngày muốn sờ môi xì o hai thơ bình nôm chơi anh đang mà vậy chụp mà sờ phụ mà anh vô lắm à anh cái cọ bay rồi mà bay rồi mới trộn vọt ô anh ta chạy ở tập hơi rí lên à cho anh vắng nít đọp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  với sao thả chiếm mà ruột anh chiếm đôi cả nà bật ấy đà anh chuột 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 đọt tiệt lo sờ vắng anh ngược ta mà bay ủa anh ngược ủa anh sờ vắng nó ngược luôn chứ à ủa anh biết là mong bay buồn bực á ủa anh hiện tại ngược mong bay buồn bực còn anh xì bài cò anh ngược xì bài cò phải ngược xì bài cò đi họ lôi xì cái tiêu ủa bà hai bố ngày muốn á niềng môi ạt sạch xô lọc chây nhanh đôi bộ bồn muôn như vậy anh còn là cười anh đây là anh mó anh nhà bán anh đồm chỗ hàng khai khai còn bóng có sợ sửa khai khai mà nó khlang khlang ngay chứ hắn nó chê phá cái môn anh còn đang sọ tự môn ở đây chứ anh còn bán sọ anh ta với anh là kia anh chê phá cái anh chê phá cái anh còn lưu dô cho anh ọ vô mà ô chờ văn ngọt bắt à ơi liêng ở đây nó ngọt anh đó thôi mới văn ngọt anh còn là anh sẽ văn đi cướp anh pra với anh chuyên xài co xài đây lui anh mà anh dục chết cho mà nè chương khăn à hãy đăng mà gì mày ngày nắng á mày có anh mà quạt à ok bỏ mùi rốn lên tam khét có anh mà quán anh trai pi rồi tục vầy rồi ai phân anh à để anh phạc xí á anh tao viên mà chạy đi anh đoạn đó ngày chạy ta hao của mạ tao phạc xí bốn rô rương á hãy điên ta mọi lực tao vừa tơ bọn lên một thi bọn nên vừa xa còn bên phải chạy tiền mày chạy tiền mày ăn còn hao bên tao hộp ấy chẳng còn miên tao hộp xía đi à còn miên tao phạc ấy còn miên hao tao xuống trầy tôi đang mong buôn lần nghĩa ta là mong mùi dụng bây bắn à mong đọc mùi đọc bí bình thì chạy à thầy thầy bông bình xí vậy đi à thầy bình xí vậy dường về chẳng thích buồn gọt đắng à hả giờ chẳng thích buôn gọt lư à gọt lư với bà anh vậy đặt tu hơi không mà cho hàng không anh đi chua cho cái ớt hàng đá ớt đi ố hiền lên hàng anh đào lớp bông ớt mình lại bạc làn ê gặp mùi á mùi nâng anh trên nam bàn môn hả bỏ anh nhé ngày muốn đọc bay rồi ê là mua mục là mua mua vì anh mình đã bao hào ấy pilak mình chọc sân mình quát ao ít đài nè tăng ao mong tăng ao mong tăng ao mong o gì đây con ấy hoàng ấy chiến và phân nắng lui chạy ấy khục khoan đây à nè bong á dây lẹ băng ấy ôn ấp chạy thật hòn ôn mình sơ bậc cái xong tật khối chế bong tật khối ấy xong hai tật khối mà đo chế hộp ớt ớt chế phong còn thì ớt nè chế thật tất giả chẳng lực đạch bà bà áp bông lực sợ đạch nè đạch đá chạm mưa tích tiết bàn đăng lùi tùm thầy mươi bông bông tục trao một tích sân nắng mươi bông mươi bông vậy chuyện ấy ôn anh hoàng ấy lùi cặp trai vi không quán này hả mi lan tùm nơp nữ bông ai không dây riêng nâng mạch ồn chơi chập
អីតែនិយាយដល់រឿងនឹងអូនជឿចាំជឿចាំអីរឿងមកយកបាន2ដុល្លារពីម៉ៅ6ដល់ម៉ៅ2ណាត់យកចាំបងចាំប្អូនចាំបងចាំប្អូនយក2លានអញអញអស់ហើយណាអញអស់ហើយចាំបងប្អូនវាមិនចាំបងប្អូនក៏ចាំចូលសលៀកតាមកស្រុកជើងអើយតាឈឺទៀតអើយអញអស់មួយហើយអូនមកគួយខាងណេះគួយខាងណេះអស់លុយអីអេកាត់មើលថាតាឈឺក៏ឈឺចាស់អឺចាក់ជំនន់លេចទៀតចាក់ជំនន់លេចទៀតពីឡាក់យ៉ាប់ឡើងចូលទៀតហ្នឹងណាពេលទឹកស្រក់ទៅវិញនោះលបបបបែបបាច់អូនទៅម្ដងម្ដងដោះបែជើងយួរដល់ទៅឥឡូវបានអរគុណបងឯងបានលុយឲ្យលុយមកអូនឲ្យគេចាក់ដីនេះផ្លូវមកផ្ទះសំណុកចូលចាក់អត់គ្រាន់ទេបងឯងដឹងមកយើងចាក់ដល់លោកយកលុយហ្នឹងទៅចាក់ដីឲ្យអអស់លុយទិញពីងពីងដែរអង្ការទឹកលេខហ្នឹងពីងនៅក្រុមទៀនណាទៅតាមទឹកអើទិញពីងទៀតបងទិញពីងផងយកឈឺផងយាយឈឺតាឈឺឆ្លៀតមកក្មេងណាអូយបាត់ការកូនគាត់បាត់ខ្វះ200រយញោមឥឡូវបើក្រាស់សាំងអស់30,000ដុល្លារខ្វះ2,000ទៀតញោមឯងអាយកអស់មកបាក់ពេកយត់អត់មានលុយគិតថ្លៃស្រែគេវើយអត់ទេអីឯងបងឯងឲ្យទាំងអស់ហ៎អស់មកអូបងតោះយើងញ៉ាំមកពីដល់បៃហ៎ហូបតិចទៀតទៅអស់មកកណូប្តីខ្ញុំមកយកហ៎ទៅទៀងឲ្យបងហ៎ដៃតោះលុយក៏អុកកេះជាង1000ណាមានមានប្តីសោះអស់លុយគិតឡាយសាលីងចាំគិតថ្ងៃក្រោយទៀតអាក្រូចប្រាគេអាអាយុយគួយចង់ចោះទៀតណាយារឿងប្តីយ៉ាប់អីយ៉ាប់យ៉ាងនេះព្រលឹមបាត់ប្រលប់ចោលថ្ងៃណាក៏ថ្ងៃទូកថ្ងៃណាក៏ថ្ងៃទូមិនដែលគិតប្រពន្ធកូននៅផ្ទះដាវដាវបាត់បាត់មកវិញឆ្កែលិតមាត់មកវិញឆ្កែលិតមាត់លើពេលមកណែអត់ទាន់មកទៀតធ្វើការមកធ្វើការសំណងបាន20,000មកទឹកគិតទៅ210,000តែអត់តែសល់មកវិញសល់បាត់30,000ឲ្យប្រពន្ធធ្វើអីគ្រប់លោកប្តីយាងមកដល់ហើយវ៉ាវអញហៅឆ្កែមកទទួលអំណោយបាទអីតែនោះទង្វើអ្វីហ្នឹងពេលម្នាក់ឯងទៅមកផឹកមិត្តភក្តិម្រំដាច់ផោដាច់ដាច់ចេកអេបាច់ចាំជួយបាច់ចាំជួយធ្វើការខ្ញុំឯងខ្លួនឯងកុំកាត់រមឯងខ្លួនឯងកាត់ដោយម៉ែខ្លួនឯងចាយប្តីឯងដើរតែរហូតដែលគិតប្រពន្ធកូនឯងដើរវិញបាត់បាត់គិតតែឆ្អែតតែមាត់ឯងប្រពន្ធនៅផ្ទះហូបអីហូបកូនហូបអីហូបឲ្យស៊ីលាក់ស្ពាល់ដូចស្វាតែគិតថាម៉េចខ្ញុំមើលដឹងតែឯងអញ្ចឹងខ្ញុំមិនយកឯងទេខ្ញុំប្រាប់ទៅកុំមកបានស៊ីស៊ីណៃមកធ្វើរឹកអីហ៎អាយ៉ាប្តីគេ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 ចង់ឃ្លាចោលហ្នឹងប្តីគេគេផឹកណែគេមិនដូចឯងទេពេលបនពេលទៀនមិនគេផឹកណាណាផឹកមួយទៀតខ្លួនឯងទូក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 អីផឹកស្រាអាណារត់ប៉ុណ្ណឹងគេដើរទូច្រវឹងចឹងឯងបានច្រវឹងច្រវឹងទៅមានអាយ៉ាបានប្រភេទដែរមានអីអូផងបាទនិយាយច្រើនវិញទេបាទនិយាយតែមិនសុំតែកៅភ្នំមួយខ្ញុំខ្លាចមកកំណត់កូននេះខ្ញុំចាំហូបអីឆ្ងាញ់ឆ្ងាញ់ណាចាំស៊ីអីខ្ញុំឃ្លានកោដតានេះមែនហ្នឹងអត់ឃ្លានណាពីលែងកោដតៃយូណាតម្រំយកគូមកកោសរូមតម្រំរអអស់អាំងតម្រំច្រោចំនួនអាំងគ្មានអីស្រួលចិត្តបងទៀតតែកូន
ពងទីរងថ្ងៃពងទីដាក់តែទឹកដាំ5 10នាទីរួចជាស្រេចប្រពន្ធពោធំពងទីពងទីកងកោកើតមកមុខដូចពងទីអើមកដូចពងទីតែមិនឲ្យគុណប្រយោជន៍នៃពងទីយើងហូបហើយធ្វើឲ្យយើងផោមកស្អុយល្អងុំបាយឯងឆាតែរកបាយរត់ទឹកអីសិបាយរត់ទឹកអីឯងឆាតែរកបាយរត់ទឹកអីទៀតយ៉ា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 ឆាតហើយធ្វើបាប្រពន្ធរហូតឆាតតែមាត់ឯងមិនដែលគិតមកជួយខ្ញុំទេបាត់ទេអោអោទៅដេកកូនអូយចាក់ចំណាស់នឹងកូន2 3ឥឡូវហើយអត់មានខ្លួនអីចាធ្វើបាបលើខ្លួនប្រានយើងពេលវើយើងទៅសែងខ្ចីផងឯងឯងអេយាយលេងសោតអីខ្ញុំហាវមែនអាយមែនតើលុយទៅអស់លុយឲ្យមកចិត្តដល់20000ចាយមិនគ្រប់ទៀតឯងខ្ញុំសុំលុយខ្លះមកឯងមានស្អីឯងចាយមើលមានស្អីកែនេះមានតាលីអោប៉ាដិនមួយនេះឈួតចឹងទៅយល់ក៏ក៏អស់ដែរហើយកូនយើងចូលរៀនសម្លៀកបំពាក់ក៏អត់ហើយសភៅនឹងខ្វះខាតច្រើនណាស់ឯងឯងអត់ឯងអត់មានគិតណាស់ខ្ញុំមកក្បាលដាក់សភៅមកក្បាលដាក់ប្រាប់មុខវិជាទៅតាមអីគេមាននឹងយើងក៏គិតតាមក្រទៅឯងធ្វើប្តីខ្ញុំគួរគិតគូទទួលខុសត្រូវខ្ញុំខ្លាចឯងគួរធ្វើអញ្ចឹងឯងអើមកយាយច្រើនយាយច្រើនមកវកឡើអញតដេកអានេះឡាជូនផ្លូវប៉ាតដេកបងឯងផឹកតោរហូតអត់មានគិតទៅនាំខ្ញុំបណ្ឌិតឈ្មោះបោះស្នោតអីអត់ទេចុះឯងទៅខ្ញុំចាខ្ញុំឆ្លងខ្ញុំទៅហើយខ្ញុំមិនភ្លេចទេទូនទីរបស់ខ្ញុំឈប់យកចូលមួយអូយនិយាយមិនចាញ់កែមរួចទេលោកឯងលោកចិត្តដល់ឡាមួយថ្ងៃមួយថ្ងៃថ្ងៃណាក៏ប្តីខ្ញុំច្រវងដែរលោកអើយច្រវងច្រវងចឹងភ្លេចអស់ហើយលេងបាក់ចិត្តពេកពីកន្លោះអូប្រាថ្នាចេះផឹកទេប៉ិនខំមកពីខ្ញុំដែរការខ្ញុំកូនខ្ចីហ្នឹងម៉ែងខំទៅទិញអាស្រាយមកត្រាំបលៃឲ្យខ្ញុំលៀបខ្លួនណាអត់ចេះផឹកអីតើមើលក្នុងផ្ទះមកកន្លោះអស់ហើយលេងតាំងពីហ្នឹងមកចេះផឹករហូតឥឡូវមានកូនមួយស្តៀងស្តៀងដូចឲ្យវាចឹងសង្ស័យតែដូចឲ្យវាខ្ញុំនឹងចាប់ចាប់សក់លាបពណ៌ខ្មៅជីដាក់ខ្ចីតលៀបទៀតណាជាថា2011អីណាវាម៉ែមកមកឯងចាំអូដល់ពេលណាខ្ញុំហៅបាយទេលងុយដេកទេចាំតិចទៀតកូនខ្ញុំឲ្យកូនឲ្យមកហូបជុំគ្នាខ្ញុំឆ្ងល់អូបើឈប់ផឹកខ្ញុំចង់ឲ្យម៉ែឯងជប់លៀងហ្មងណាអូអត់ថាកូនឲ្យកូនឯងឈប់ផឹកឯងចង់ធ្វើស្អីក៏ម៉ែធ្វើដែរមុនលោកអូអត់តែឈប់ផឹកមុនលោក7អង្គយកមកសោចដាក់ឲ្យកូនឯងហ្នឹងហ្នឹងម៉ែឲ្យធ្វើធំហ្មងទិញ50កែហ្មងហ្មងទិញយកមកធ្វើអីហេផឹកផ្ដាច់យកមកឲ្យងូតផឹកផ្ដាច់ហ្មងឲ្យយកមកខ្លះសេឲ្យកូនឯងហ្មងហ្នឹងហើយឲ្យឈប់ផ្ដាច់ហ្មងតែប្រហែលឈប់ទីឲ្យកូនឯងនោះមកផឹកថ្ងៃណាក៏ធ្លាក់ភ្នែកដែរអត់ចេញមកធ្វើការថ្ងៃណាក៏ស្វឹងដែរឥឡូវមកហ្នឹងមិនឃើញណាអូមកអើឆ្លើមផងសួតផងស្អីគេឯងក៏ញ័រសបើម៉េះអើយច្រើនរោគឯងអើយច្រើនរោគអីគេបេះដូងពីណាគេឈឺខ្ញុំបងឯងហ្នឹងមើមើខ្ញុំប្រាប់បងឯងថាបងឯងកាត់ប្រថុយផឹកស្រាតិចទៅបងឯងឃើញជំងឺបងឯងណាប្រមាណមុខហ្នឹងប្រាក់ពេលប្រាក់ទៀតថាគ្រូសាជាងមានតែបងឯងមួយរស់ស៊ីចាំបានលុយណាមកចាំគ្រូសាបងឯងឈឺអញ្ចឹងហ្នឹងកាត់ប្រថុយហើយខ្ញុំផឹកតិចតិចដល់ក៏ផឹកយូរយូរក៏ដែរតិចក៏ដែរបងឯងគួរណាឈប់ខ្លះទៅផឹកគ្នាថ្ងៃណាស្វាងទៅហើយបើនំមកយកពួកម៉ាក់មើលមុខជួយឯងទៅពេទ្យតិចមកវិញហាជួយទៅពេទ្យតិចចេញឆ្នាំអស់ឆ្នាំមកទៅពេទ្យអីឯងឡូវណែមើលអត់ណងពេទ្យសេឲ្យនេះម៉េចកាពះផងហាបើអត់កាពះមកជ្រោះហ៎វាមិនកាពះហ្នឹងទេវាឈឺកាពះផឹកពេកអូហើយពេកអាស៊ីតឡើងឥឡូវឈឺគ្រប់ស្លាក់ដៃស្លាក់ជើងឡើងអាស៊ីតអាស៊ីតឡើងខ្លាំងអាស៊ីតឡើងខ្លាំងឯងភ្លឺអត់បូមដាក់អុយខ្លាំងអូយបើហ្នឹងទេអាស៊ីតឡើងវាឈឺស្លាក់ដៃស្លាក់ជើងនេះម៉ាក់យ៉ាងបងឯងនាំគ្នាកាត់បន្ថយការផឹកស៊ីនឹងខ្លះទៅបងឯងបងឯងឃើញបងឯងឈឺម៉ងម៉ងទេតែពូម៉ាក់ឈឺដែរឈឺនេះតែប្រហែលមកបងឯងមកអត់ស្ងោរមកនេះអត់កដងពេតទេអត់កដងម៉េច
អត់សំណងសំណងអត់សំណងនេះអត់សំណងគាត់ឈឺពេកគាត់ភ្លេចអស់ហើយបងឥឡូវបងឯងនាំនេះទៅហូបបាយសិនណាណាបាយឯងទៅពេទ្យបងណាខ្ញុំចាំតបងឯងកូនឃ្លានបាយណាបាយផ្លែតែចាំទៅបាយឲ្យឯងឈប់ផឹកស្រាខ្លះទៅលើអត់ឯងក៏អបិញខ្ញុំភ័យណាអូយឯងអកគេរត់ទ្រូងវាមិនទៅច្បាច់ស្រាទេខ្ញុំភ័យពេកមិនដឹងដាក់ដៃណាឯណៃហ្នឹងឯងអើយខ្ញុំប្រាប់ហើយឯងកុំផឹកពេកកាប់បន្ថយខ្លាទៅឯអត់ជឿខ្ញុំទេឥឡូវឃើញឯងខ្ញុំមកពោះប៉ាន់កញ្ជើលឯងធ្វើអីកើតលុយក៏គ្មានឯងក៏គ្មានធ្វើមិនទៅឯងអើយណែអីតាម៉ែអូយអើយបងឯងខ្ញុំមកស្អកលៀនទៅតែម៉ែមើលណែបែបមីអឺអឺបងឯងកុំខំនិយាយពេកហើយនិយាយទៀតថាកូនឯងហ្នឹងល្មមល្មមបានហើយឲ្យចេះគិតប្រពន្ធកូនឃើញទេឈឺទៅវាលំបាកអ្នកណាលំបាកតែប្រពន្ធឯងលំបាកតែកូនឯងហើយឯងហ្នឹងអស់ការងារធ្វើទៅទៀតឃើញទេវាខាតទាំងពេលវេលាវាខាតទាំងទ្រព្យសម្បត្តិខាតទាំងការប្រកបមុខរបររកទទួលទានចិញ្ចឹមជីវិតឃើញទេគេមានអីចំណាញ់វាសិតតែរឿងខាតដល់តែឈឺទៅឃើញឯងអស់ទាំងលុយគ្មានលុយមើលខ្លួនទៀតឥឡូវឃើញឯងប្រពន្ធក៏ពោះធំឯងធ្វើអញ្ចឹងសមជាប្តីគេដែរណាខ្ញុំសុំទោសម៉ែខ្ញុំខុសខ្ញុំកាត់បន្ថយការតើអស់លុយអញ្ចឹងបានសុំទោសហ៎ខ្ញុំនិយាយក៏ស្ដាប់នោះណាម៉ែមកអកអកឡើងណាឯងខ្លាំងឡើយម៉ែមើលនៅធ្វើអញ្ចឹងទៀតណាម៉ែឈប់ស្រឡាញ់ឯងហើយឯងជាមនុស្សប្រុសត្រូវចេះមើលប្រពន្ធមើលកូនឯងថែប្រពន្ធកូនឯងឲ្យបានល្អរស់នៅឲ្យចុះសង្គមនឹងគេមិនមែនធ្វើអញ្ចឹងដើរតែផឹកទេការងារមិនធ្វើណាធ្វើតែមកផ្លែតយកលុយមកផឹកស្រាអស់សំណាបាទខ្ញុំខោឲ្យម៉ែអើចេះកែខ្លួនណាបាទរឿងកំ pl ែងខ្លីសិនមកតែចប់រកកំមកកចងសូមមេត្តាខន្តីអភ័យទោសផងដែរហើយសូមជម្រាបដល់ទូសេនជនបានជ្រាបថាបាទសំអាងការសុខគីបូតាក៏ថាមានប្រម៉ូសិនពិសេសគឺថាបំលែងតែ $700ដុល្លារទេបានទាំងសំអាងបានទាំងភ្លេងខ្មែរព្រមទាំងក្រុមកំ pl ែងកាត់សក់ផងដែរបាទលោកអ្នកអាចដឹងក្នុងបានតាមលេខទូរស័ព្ទ0175020កូនប្រុសទៅណាពុកតែនៅនឹងអញទៅណារងថ្ងៃមែនពុកឯងនៅយាមផ្ទះទេផ្ទះយាមពុកឯងវិញឥឡូវអូពុកដូចជាឈឺខ្លួនណាស់កូនចុះពុកឯងហូបស្រាមួយថ្ងៃមួយថ្ងៃវល់ងីបើមិនឲ្យឈឺមិនពុកកូនធ្វើសំណងហត់ទេកូនវាមិនស្រួលដូចគួយផឹកទេពុកអើយ10ពិន្ទុពុកសុំទោសកាកូននៅតូចពុកប្រើកូនឲ្យរស់ស៊ីចិញ្ចឹមគ្រួសារកូនអត់បានរៀនបានសូត្រដល់ពេលអនាគតកូនត្រូវពំបាក់វេទនារហូតដល់ចាស់ស្លាប់ចំណែកឯយាយតយគេសុកចិត្តលំបាកគេរកលុយឲ្យកូនរៀនឥឡូវកូនគេបានធ្វើការងារធំពុកសុំទោសមើលទៅពុកប្រហែលជារស់មិនបានយូរទៀតទេកូនប៉ុន្តែមុននឹងពុកស្លាប់ពុកមានរឿងមួយដែលពុកមិនទាន់បានសងសឹករឿងអីទៅពុកកាលពីចូលឆ្នាំថ្ងៃទី1ពុកបានទៅឆោមើលគេរំធងបាសពេលនោះមេឃងឹតខ្លាំងណាស់មិនដឹងជាអាចង្រៃណាវៃពុកមកដៃចំកដាលមាត់បែកមាត់ចេញឈាមពុកខឹងណាស់នៅតែពីណាគេពុកតែអាក្រិចថ្ងៃណាថ្ងៃចូលឆ្នាំថ្ងៃទី1ហើយចាំម៉ោងប៉ុន្មានម៉ោង9យប់ពុទ្ធោខ្ញុំជាអ្នកវាយពុកកូនប្រុសហេតុអីក៏ស្ត្រីដែលពុកចង់ចាំមិនភ្លេចអស់មួយជីវិតបែរទៅជារូបកូនទៅវិញហេតុអីក៏ឯងវាយមិនមើលពុកយើងផងកូនខុសហើយពុកពុកសងសឹកពុកវាយកូនវិញមកចុះពុកវាយចុះមកពុកកងចង់សងសឹកពុកមិនអាចលើកដៃវាយកូនបានទេកូនដៃពុកសិតតែឆ្អឹងខ្លាចកូនឈឺ
มันไอ้เด็กพวกก้นมันยอกกองมาก้นโปรปุกจำซองสักอยู่หอยหัดไอ้ก้นไปชีวิตแต่ปุกใจซองสักไปยิ่งก้นตะเวงก้นโปรไอ้เกย์ก้นบ่สนจะปุกคลายก้นชื่อปุกเดียกกองนี่จ้องเวียนังกัดบันทอยนังกาชื่อห้าสิบพันปีรอยก้นโปรปุกไว้ก้นเมาบอกปุกจองซองสักนู่มันซ้อมเทไอ้ก้นปุกไว้มาดำไม่ไอ้ปุกอ้อจัดปุกสลับตึกบัดพนักจัดปุกไว้ก้นมาจ่อปุกซ้อมสักมาบ่ไอ้จับได้ปุกจังปุกไว้ไม่กัดก้นปลอกไอ้ปุกซ้อมโตให้ไอ้ก้นชมเลิกได้ไว้ก้นคนไอ้อย่างนี้ให้ไอ้ไก่มาจุดขอดยืมอ๋อคนตกปกไฟปานทุนหล่อนะตายก่อนก่อมีเรื่องมวยได้มันต้องมันฟองสักได้เรื่องอะไรแต่ก่อนทนายมนช่อมได้ในเลยเตะไปยุบจีรช่อมก็จ้องมาชื่นนุ่มช่อมจ้องไปเลยเตะเมามาดังเจ้าจังไรนาไปดอกจันดาบัดช่อมแค่เมาไปเลยเตะมาดอกใดชิมเป็นหมดช่อมจ้องฟองสักนะแต่เหมือนลังเนียนาแค่เนี่ยดอกจันดาหนุ่มไงนาได้ก่อนไงโจชนำทีปีพุทโธคือปอกปกคลาเจ้าลางลุยระบอระบอเลิศเตะให้ไอ้ที่ให้ไอ้ก่อนจำทุบบาปก่อนด้วยใช่ไหมก่อนปรองก่อนใบปกเวงมาก่อนก่อนใบปกเวงมาก่อนปรองมาก่อนมันใบปกเตะปกมันอาสลับเตยตัดบัตรเลยจะเตะก่อนก่อนตอกมาก่อนไอ้สตรีระบอขยมคือเยียบปกระบอขยมก้นโปรตาจันดาเนี่ยเนี่ยเราตีเลือกมันมานเตะรึมันมานเตะจันดาเตะยิงพนามมาเลือกเอาก้นก้นโศกเมาก้นโศกเมาก้นโปรก้นโศกเมาโศกเมาโศกมันมานได้ปุ๊บไทยบันโศกมันบานไดนิสรานะไดนิมันทั้งงนไดนิกับบ้านได้ก้นก้นโปรก้นใบปุ๊บมาจ่อก้นใบมาจ้องก้นฉันมันเห็นเลือดไอ้ใบปกตีไหวตื้อบาจังปกสลับบัดเพลมันจะตีก้นก้นใบเมาก้นใบเมาก้นปลอกก้นใบเมาให้ไอ้กบครูสากมันและก็ลำหนักกามนี่ก้นปลอกก้นปัจจัยกำลังเทียดล้อมมันแมนเทปุกนี่มองขยมคอมไปมันมันกำลังปนนี่ปุกก็เมียนเรือมวยเตี้ยได้มันตอนรอสายเจงได้กาลปีปีชนามนกาโนคายกระดักช็อตบะมอกปีจึงกระเจาะโรงเงียคลังนะสำเร็จกายปลุกช็อตบะบ้านนังสลับเชิงลิโซวาววังเลนุปุกโรงเงียเปย์ปุกก็ตะได้ขนมปนุกจะบังเปย์ละปุกปงตะเด็กขนมปนุกจะบางจางเกาะกระดังมันดังเจ้าจังไรหน้าดดปนุกจะบางไปเด็กปุกดังขลุ่นกระบาดเตยเพลิงแช่ออกเตยหายปนุกจะบางปุกปัดจีชื่อจับนะปนุกจะบางเรื่องกระไรแต่ไม่นะปุกปัดแม่นะเอ้ยปัดโถให้ไอ้ตามปัดจมคืนกระดาวรถโจของปนุกจะบางรถเติมจมดดก่อนปลอกติดหายติดหายตัวใบโกนมันจังเวจาก็ปักดังทาโกนไอ้ปุกใบโกนได้โกนโปรโอ้ยปุกใบฮอตเวจใส่ตึกนะส่งผักตึกมวยสันกุมนมมวยบานซองสักเฮยนี่กุมนมมวยเต้นบนต่อมันซองสักไอ้คือจีเซ่เมื่อเนี้ยได้ทำสารันอยู่ตีมพอดขยมคอมซอเซ่สมบทใบจุ๊บใบง่ายดำใบพญาตะดอกเนียงตายมันตอนมันพญามันดังเชียร์อาจังไรนะไปยอมมูประจุอ๋อสมบัติโกนตกได้นะนึกกินจ้างทางไกลไปเตี้ยปวดท้องคือปวดกดปรกให้ไอ้ก่อนมีเรื่องใจโดนอย่างนี้กดปรกสลับไหลเนี่ย
ខ្ញុំយកមកដើម្បីឲ្យសត្រូវឥឡូវនេះឃើញសត្រូវរបស់ខ្ញុំហើយពុកសុំទោសកូនប្រុសកូនវាយបានត្រង់ល្អណាស់មិនមែនខ្ញុំមិនបើកភ្នែកទេពុកក៏ខ្ញុំមិនបើកភ្នែកកូនប្រុសពុកមានរឿងមួយទៀតបើមិនទាន់ដោះស្រាយពុកដោះស្រាយមកចុះបើពុកនិយាយទៅមុខតែបានវាយគ្នាទៀតហើយថ្ងៃមុនពុកងើបពីដេកពុកឃើញក្តុងទឹកសុទ្ធនេះមានស្រាថ្នាំកន្លះលីត្រពុកក៏បានយកផឹកចែកដល់អីមិនដឹងជាអាចក្រៃណានោមដាក់ក្តុងពុកផឹកអស់កន្លះលីត្រពុកយកពីកន្លែងណាលើក្បាលដេកក្បាលដេកណាគេក្បាលដេកពុកគឺខ្ញុំជាអ្នកនោមពុតធូហេតុអីបានជាកូននោមដាក់ក្តុងមកពីខ្ញុំខ្ជិលចូលដីខ្លាញ់អ្នកណាគេដកចំដៅបាត់ទឹកខ្ញុំនោមដាក់ក្តុងខ្ញុំនោមនេះមិនមែននោមក្បត់ចោលទេខ្ញុំនោមទុកសោយតកូនអពុកហេតុអីក៏ពុកយកពុកទុកសោយតកូនក៏មិនចាំបាច់ដាក់លើក្បាលដេកពុកដែរល្អណាស់ពុកពុកនិយាយបានល្អពុកសងសឹកខ្ញុំវិញមកចុះកូនប្រុសតិចតិចពុកមិនតិចមិនបាត់ទេឯងវាយយើងឈឺដែរកូនប្រុសប៉ណ្ណិបបាទពីរពុកឯងមិនទាន់អីទេឯងនៅដឹងពីប៉ុន្តែពុកសុំឲ្យឯងវាយពុកម្ដាយទៀតវាយពុកម្ដាយទៀតមកវាយដើម្បីអីពុកមានរឿងមួយដែលថោកទាបបំផុតដែលពុកលាក់កូនយូរមកហើយកូនវាយពុកមកឈប់ចាំពុកនិយាយរឿងប្រាប់សិនពុកមានរឿងគួរឲ្យខ្មាស់អៀនមួយការកំណត់ឯងកើតមកភ្លាមបាន2ថ្ងៃពុកគិតថាគ្មានសមត្ថភាពចិញ្ចឹមឯងទេពុកក៏បានយកឯងទៅបោះចោលក្នុងសំរាមសំណាងណាស់ចេះឆ្កែពណ៌មកវិញពុកពិតជាខ្វះឆ្កែណាស់កូនបីពុកវិញចុះដើម្បីសងសឹកជំនួសឆ្កែកូនស៊ូទ្រាំបីពុកមកឯងទៀតចុះកូនបីចុះយើងគួរតែបំភ្លេចរអតីតកាលចោលបើយើងនៅរំលឹកលើអតីតកាលទៀតមានតែបែកបុកបែកបោះតែប៉ុណ្្នឹងទៀតដល់កូនកូនប្រុសឲ្យពុកអូយពុកដូចជាវិលមុខណាស់កូនអស់ល្មមវិលមុខឲ្យពុកដល់ទៅបីដៃហើយនោះកូនប្រុសអត់អីទេពុកចាំកូនដឹកពុកទៅពេទ្យចុះយកពុកទៅពេទ្យកូនប្រុសកូនប្រុសយកពុកទៅពេទ្យកូនកូនប្រុសអូយបុកឲ្យពុកនៅសុកសុកមកនឹករឿងអតីតកាលអូយកូនពុកកាន់តែឈឺកាន់តែធាត់កូនពុកធុកអូទុកឲ្យកូនជូនពុកតោះពុកអូហេតុអីពុកមិនមើលផ្លូវអូនពុកដប់ឯងទៅមិនទេ